សួរពុកម៉ែបងប្អូនថ្ងៃនេះចេញវីដេអូមួយដើម្បីជូនជាចំណេះដឹងអឺខាងផ្នែកកសិកម្មបាទតាក់ទងទៅនឹងវិស័យកសិកម្មហើយថ្ងៃនេះគឺចែករំលែកពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រនៅក្នុងការដាំខ្ទឹមស្លឹកបាទខ្ទឹមស្លឹកឬក៏បងប្អូនយើងមួយចំនួនហៅខ្ទឹមខ្យល់អីណាបាទអញ្ចឹងថ្ងៃនេះចែកជូនចែករំលែកនៅវិធីសាស្ត្រក្នុងការដាំបាទនេះគឺជារងបាទដែលយើងលើករងយើងដីដែលយើងលើករងបាទនេះជាពំនូកលាមកគោដែលយើងយកមកធ្វើជាជីនៅក្នុងការដាំដុះនេះបាទយើងធ្វើជារងរបៀបហ្នឹងទៅបងប្អូនស្រឡាញ់ទទឹង1ម៉ែត្រឬក៏1ម៉ែត្រ2ទឹកឬក៏1ម៉ែត្រកន្លះអីអានឹងស្រេចស្រេចបងប្អូនចំណូលចិត្តរបស់បងប្អូនហើយចំណែកបណ្ដោយរងបាទអាច10ម៉ែត្រក៏បាន20ម៉ែត្រក៏បានឬក៏6 7ម៉ែត្រអាស្រ័យទៅលើស្ថានភាពដីរបស់បងប្អូនបាទបាទនេះបែបនេះបាទយើងលើករងបានអញ្ចឹងទៅហើយសម្រាប់រដូវនេះគឺរដូវប្រាំងអញ្ចឹងបងប្អូនមិនបាច់ចាំអឺលើករងឲ្យខ្ពស់ពេកទេបាទបាច់ចាំលៀងលើករងឲ្យខ្ពស់ពេកទេពីព្រោះអឺរដូវក្តៅហើយប៉ុន្តែបើសិនជារដូវវស្សាវិញបងប្អូនចាំបាច់ត្រូវតែលើកវាខ្ពស់ហើយពីព្រោះកាលណាយើងលើកទាបពេកនៅពេលដែលភ្លៀងមកអឺញឹកទៅវាអាចនឹងធ្វើឲ្យលិចទឹកឬក៏ជាំទឹកហើយដំណាំខ្ទឹមនេះបើយើងជាំទឹកពេកគឺវារលាំវារលួយបាទគេហៅរលាំទឹកបាទអញ្ចឹងវារលួយដើមខ្ទឹមវាអត់អាចយើងអត់អាចបានផលបានទេបាទហើយនៅពេលដែលយើងរៀបចំដីបែបនេះហើយបងប្អូនត្រូវតែដាក់ជីលាមកគោលាមកសត្វអីផ្សេងៗដូចជាលាមកមាន់ក៏បានជ្រូកក៏បានដែរបាទលាមកមាន់គឺល្អមែនទែនហ្មងបាទសម្រាប់ដំណាំខ្ទឹមតែខ្ញុំអត់សូវមានអត់មានទេខ្ញុំប្រើប្រាស់លាមកគោបែបនេះហើយនៅពេលដែលយើងដាក់ជាពំនូកបែបនេះយើងអឺកាយវាវាឲ្យទៅជាបែបនេះស្មើសាច់អញ្ចឹងទៅបាទអញ្ចឹងក្រោយពីយើងរាយលាមកគោបានស្មើសាច់ហើយយើងគ្របចំបើងបានលក្ខណៈបែបនេះហើយនេះខ្ញុំទើបតែគ្របមាញ់មិញហើយហើយយើងអឺអត់បានថតសកម្មភាពគឺកំពុងគ្របនោះទេដោយសារខ្ញុំកាន់កាមេរ៉ាម្នាក់ឯងបាទកាន់ដៃអត់មានដងបាទអញ្ចឹងយើងរៀបរបៀបហ្នឹងទៅហើយមុននឹងរៀបយើងវាលាមកគោស្មើសាច់ហើយយើងបាញ់ទឹកឲ្យជោគសិនទៅបាទបាញ់ឲ្យជោគឲ្យវាសើមដីហ្នឹងទៅចាំយើងរៀបចំបើងពីលើបាទបែបនេះខ្ញុំទើបតែរៀបបានពាក់កណ្ដាលបាននៅសល់ពាក់កណ្ដាលរងទៀតហើយខាងនោះគឺយើងបានដាំរួចហើយបាទដាំហើយដាំបន្តបន្ទាប់ហ្នឹងទៅបាទមួយថ្ងៃធ្វើមួយរងមួយរងហ្នឹងទៅខ្ញុំអត់សម្រុកធ្វើច្រើនដែរហើយនេះទើបតែដាំហើយពីល្ងាចមិញបាទនៅសល់បន្តិចចុងបន្តិចនោះឡើយអត់ទាន់ប្រហើយបាទអញ្ចឹងទេយើងធ្វើរបៀបហ្នឹងទៅអញ្ចឹងនៅពេលដែលយើងរៀបចំរងដាក់ចំបើងអីបែបនេះហើយយើងបាញ់ទឹកម្សាទៀតទៅក៏បានឬក៏បងប្អូនមិនចង់ឲ្យងាយស្រួលក្នុងការដាំដូចខ្ញុំអញ្ចឹងខ្ញុំអង្គុយលើចំបើងនេះខ្ញុំដាំថយក្រោយមកអញ្ចឹងទៅដាំរួចចាំយើងបាញ់ទឹកក៏បានស្រែកចិត្តលើពុកម៉ែបងប្អូនប៉ុន្តែបើងាយស្រួលដាំហើយសិនទៅពីព្រោះយើងស្រោចទឹកដីមួយសាហើយហើយអញ្ចឹងយើងដាក់ចំបើងនឹងពីលើទៅយើងអង្គុយពីលើចំបើងនឹងទៅយើងដាំវាទៅបាទដូចដូចលក្ខណៈនេះអញ្ចឹងនេះបាទនេះខ្ញុំដាំជាជួរមករងនេះខ្ញុំដាំបាន8ជួរខ្ទឹមបាទទៅតឹង8ជួរអញ្ចឹងមុខដូចជា1ម៉ែត្រ2ទឹកបាទទៅតឹងទៅតឹងរងបាទហើយកម្លៀតពីរងមួយទៅរងមួយខ្ញុំទុកហើយជា3តឹងបាទងាយស្រួលយើងធ្វើដំណើរដើរឆ្លងទៅឆ្លងមកបាទអញ្ចឹងបច្ចេកទេសនៅក្នុងការដាំខ្ទឹមរបស់ខ្ញុំគឺសូមសង្ខេបត្រួសត្រាសប៉ុណ្នេះហើយជឿជាក់ថាបងប្អូនអាចមើលវីដេអូនេះហើយអាចជាចំណេះដឹងបន្ថែមសម្រាប់បងប្អូនយើងដែលមានបំណងចង់ដាំខ្ទឹមបាទដាំខ្ទឹមស្លឹកបាទហើយនៅពេលមានអីប្លែកជាងនឹងទៀតខ្ញុំនឹងចេញវីដេអូជូនបងប្អូនដើម្បីទស្សនាដែលបានជាចំណេះដឹងបន្ថែមទៅលើវិស័យកសិកម្មបាទអរគុណច្រើនយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយបាទអរគុណ។